Chị xuống bốn bao video ngày đi là xong một hai bằng phone vì cả năm mình lại lưu tật đòi dương phở bà bọn tật nắng hồi tháng này cứ chia tha đại dương miền cạnh mình test nào hồi dương đã đạm vì chia bà bọn tật nắng hồi mình đang thấy tháng này cứ về miền bà test nào với sạp của bà này đời xa tại bà test nào vì khổ chó chẳng dược mà riêng trọng bà test nào thầm mây ថានេះគឺយើងបានរៀបចំវាឲ្យមិនតាន់បានលៀងវាសម្អាតហើយមុនយើងដាក់ដាំយើងលៀងវាសម្អាតដែរបាទអញ្ចឹងការដែលយើងចោះបន្ទះស្នោអញ្ចឹងការចោះបន្ទះស្នោបងប្អូនយើងអាចប្រើដៃទីបជ្រុងក៏បានមូលក៏បានទំហំ20បាទយើងដៅបន្ទះស្នោរបស់យើងទៅគម្លាតវាយើងអាចយក ត្រឹមមកទឹកណាអញ្ចឹងក្នុងមន្ទះស្នោនេះយើងអាចចោះបានរហូតដល់12ប្លោះបាទអញ្ចឹងពេលដែលយើងចោះយើងគឺយើងដុតដែកបាទដុតដែកដៅយើងទៅហើយយើងចោះបានមក10ហើយយើងយកមន្ទះហ្នឹងគឺធ្វើជាពុំបាទដើម្បីយើងចោះបន្តទៀតបាទយើងចោះបន្តទៀតអញ្ចឹងយើងដុតកម្ដៅដែក របស់យើងទៅដូចស្លាប់ដៃជ្រុងនេះបាទអញ្ចឹងយើងចោះហើយគឺយើងចាក់ទឹកចូលក្នុងថាសរបស់យើងបាទចាក់ទឹកចូលថាសរបស់យើងគឺយើងចាក់ទៅតាមកម្រិតប្រទេសស្នៅដែលយើងបានរៀបចំអញ្ចឹងប្រទេសស្នៅនេះដែលយើងកាត់ហ្នឹងគឺយើងកាត់ឲ្យវាយើងចូលទៅក្នុងថាសហ្នឹងតែម្ដងដោយសារតែបើសិនយើងចោះដាក់ប្រទេសស្នៅកងពីលើវាអាចហើបាទអញ្ចឹងយើងចោះហើយយើងយកមកដាក់កូនបន្លែបាទហើយរង ថែកូនបោះយើងគឺយើងមានកូនបន្លែសោះច្រើនគឺយើងយកមកដាក់ដាំបាទយើងយកមកដាក់តាមប្លោកវាមួយមួយនឹងទៅបាទអញ្ចឹងដូចស្លាមជាចោះមូលក៏បានចោះជ្រុងក៏បានបាទអញ្ចឹងយើងប្រើដៃទីបជ្រុងជ្រុង20ទីបមូលក៏បានបាទទីបមូល20ហ្នឹងអញ្ចឹងបន្ទាប់ពីយើងចោះវាហើយយើងដាក់កូនបន្លែយើងហើយយើងយកមកដាក់នៅក្នុងថាសដាំរបស់យើង អញ្ចឹងនេះគឺជាការដាំប្រភេទទឹកនឹងហើយយើងដាក់កម្រិតសាធារណជនទៅតាមបន្លែដែលវាត្រូវការទៅអញ្ចឹងវារួចជាការស្រេចក្នុងការដាំនឹងហើយនៅពេលដែលយើងចាប់ផ្ដើមដាក់ដំបូងនេះកូនបន្លែរបស់យើងវាយើងធំបន្តិចហើយការដាក់ទៅវាស្លប់បាទវាស្លប់អញ្ចឹងវាអត់ទាន់ឡើងវិញទេចាំបើដាំវីដេអូបងប្អូនមើលឃើញទៅវាងើបឡើងវិញហើយបាទអញ្ចឹងនេះគឺជាការចែករំលែកមួយសម្រាប់បងប្អូនយើងបាទសូមអរគុណសូមជម្រាបលាយើងមានប៉ុណ្ណឹងបាទ